មេនេះមកដុំល្អណាស់បងប្អូនអើយមេនេះអឺកូនណាគីឡូ40ជាមួយមេម៉ាទីនមេវាមេម៉ាទីនស៊ីនបាទគីឡូតូចតែទេ22ទេហើយបាទគីឡូ40បាទធំឡូវនេះគីឡូ20ហ្នឹងមូលតាល់សាច់មួយដុំមួយចង់រកឈ្មោលហើយបាទមុខខ្មៅមេនេះអឺបើស្បែកនេះខ្មៅហើយបាទមុខហ្នឹងមុខចង់រកពងបាទទៅរៀងក្រហម មេខ្មៅក្រឹបបាទមេអំបាវសបល់កូនចេញមកអញ្ចឹងកូនញីសបល់មេអំបាវអញ្ចឹងបានមួយគ្រាប់បានមួយហ្នឹងហើយប្រហែលគ្រាប់ទៀតសិតតែពណ៌តមេទាំងអស់ទាញតមេទាំងអស់ពួកមេវាស៊ីនចាំវាទាញតមេជាងហើយសម្រាប់បងប្អូនស្រឡាញ់ចង់បានយកទៅប្រកាសអីអាចតំណតំណងបានមួយគ្រាប់នេះខ្ញុំចែកតែ40រៀលទេ តែ40រៀលសេវាជួយចេញបងប្អូនដល់